ជារិទ្ធសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះចារ្យាច័ន្ទមនីចារ្យានាងខ្ញុំគឺជាមគ្គទេសចរដោយសារតែឥឡូវជាសម័យកូវីដអញ្ចឹងហើយនៅតំបន់អង្គរវត្តយើងហ្នឹងគឺអត់សូវមានភ្ញៀវទេសចរទេប៉ុន្តែគឺជាឱកាសល្អសម្រាប់យើងទាំងអស់គ្នាដើម្បីធ្វើការសិក្សាស្រាវជ្រាវជាឱកាសល្អសម្រាប់នាងខ្ញុំព្រមទាំងមិត្តភ័ក្តិនាងខ្ញុំលេងអឺបញ្ចូលណែនាំអ្នកទាំងអស់គ្នាតេតតងនឹងប្រាសាទអង្គរវត្តដើម្បី
ជាវត្តដែលយើងយកចង្ហាន់យកអីមកបូជាអាហ្នឹងគេហៅថាអង្គរវត្តប៉ុន្តែឈ្មោះដើមរបស់អង្គរវត្តគឺបរមវិស្ណុលោកអញ្ចឹងដោយសារតែស្ដេចរបស់យើងហ្នឹងគាត់គោរពសាសនាហិណ្ឌូដែលយកព្រះវិស្ណុធ្វើជាព្រះអាទិទេពចម្បងអញ្ចឹងហើយបានជាគាត់ជាប់វិស្ណុទៅនឹងឈ្មោះរបស់គាត់ឈ្មោះរបស់ស្ដេចអង្គនេះដែលកសាងប្រាសាទនេះគឺព្រះបាទសូរ្យវរ្ម័នទី2សូរ្យមានន័យថាព្រះអាទិត្យ